អ្នកមិនមែនជាខ្ញុំអ្នកប្រហែលជាមិនយល់ពីអារម្មណ៍ខ្ញុំពេលនេះទេអ្នកមិនយល់ពីស្ថានភាពផ្លូវចិត្តរបស់ខ្ញុំឡើយពេលឈឺក៏ខ្ញុំត្រូវមើលថែខ្លួនឯងពេលពិបាកក៏ត្រូវប្រឈមមុខម្នាក់ឯងពេលកើតទុក្ខក៏សំងំពួនយំម្នាក់ឯងពេលខ្លះខ្ញុំបានត្រឹមតែសុំទោសខ្លួនឯងដែលមើលថែខ្លួនឯងមិនបានល្អពេលខ្លះគ្រាន់តែចង់មានអ្នកលួងអ្នកកំដរអ្នកលើកទឹកចិត្តខ្លះតែមនុស្សនៅជុំវិញខ្លួនខ្ញុំគេមិនដែលខ្វល់ពីការលំបាករបស់ខ្ញុំឡើយគេមិនដែលមើលឃើញពីការតស៊ូរបស់ខ្ញុំទេគឺគេចាំមើលតែលទ្ធផលប៉ុណ្ណោះរឿងខ្លះទាល់តែយើងបានជួបខ្លួនឯងឆ្លងកាត់ខ្លួនឯងទើបដឹងច្បាស់ថាវាលំបាកប៉ុណ្ណាអ្នកមិនមែនជាខ្ញុំអ្នកប្រហែលជាមិនយល់ពីអារម្មណ៍ខ្ញុំពេលនេះទេអ្នកមិនយល់ពីស្ថានភាពផ្លូវចិត្តរបស់ខ្ញុំឡើយពេលឈឺក៏ខ្ញុំត្រូវមើលថែខ្លួនឯងពេលពិបាកក៏ត្រូវប្រឈមមុខម្នាក់ឯងពេលកើតទុក្ខក៏សំងំពួនយំម្នាក់ឯងពេលខ្លះខ្ញុំបានត្រឹមតែសុំទោសខ្លួនឯងដែលមើលថែខ្លួនឯងមិនបានល្អពេលខ្លះគ្រាន់តែចង់មានអ្នកលួងអ្នកកំដរអ្នកលើកទឹកចិត្តខ្លះតែមនុស្សនៅជុំវិញខ្លួនខ្ញុំគេមិនដែលខ្វល់ពីការលំបាករបស់ខ្ញុំឡើយគេមិនដែលមើលឃើញពីការតស៊ូរបស់ខ្ញុំទេគឺគេចាំមើលតែលទ្ធផលប៉ុណ្ណោះរឿងខ្លះទាល់តែយើងបានជួបខ្លួនឯងឆ្លងកាត់ខ្លួនឯងទើបដឹងច្បាស់ថាវាលំបាកប៉ុណ្ណា។